សូមស្វាគមន៍ចូលមកកាន់ Channel KT Education សួស្តីបងប្អូនសិស្សទាំងអស់ថ្ងៃនេះយើងជួបគ្នាទៀតហើយថ្ងៃនេះដែរយើងនឹងបន្តបកស្រាយចំណោទនៅក្នុងមេរៀនទី9យើងតទៅទៀតគឺចំណោទតាក់ទងជាមួយនឹងប្រមាណវិធីដកចំនួនទស្សភាគតើក្នុងចំណោទនោះមានន័យខ្លះយើងចូលល្មើទាំងអស់គ្នាតោះអូខេសួស្តីបងប្អូនទាំងអស់គ្នាចឹងថ្ងៃនេះយើងចូលទៅបកស្រាយចំណោទយើងបន្តទៀតគឺចំណោទនៅក្នុងមេរៀនទី9តាក់ទងនឹងប្រមាណវិធីដកចំនួនទស្សភាគនៅក្នុងទំព័រទី62ចឹងកាលវីដេអូមុនយើងបានបកស្រាយចំណោទទី1ទី2ទី3រួចហើយចឹងថ្ងៃនេះយើងចូលទៅបន្តទៀតគឺចូលចំណោទទី4ឥឡូវយើងមើលទាំងអស់គ្នាចឹងយើងមើលចំណោទទី4គេថាកម្មករសំណង់មួយក្រុមសង់របងថ្មប្រវែង 240.34 ម៉ែត្រខណ្ឌគេធ្វើលើកទី1បានប្រវែង 75.75 ម៉ែត្រលើកទី2បានប្រវែង 100.90 ម៉ែត្រខណ្ឌហើយគេសួរថាតើនៅសល់ប៉ុន្មានម៉ែត្រទៀតត្រូវធ្វើបន្តអញ្ចឹងលំហាត់ហ្នឹងគេសួរថាតើនៅសល់លបងហ្នឹងប្រវែងប្រហែលម៉ែត្រទៀតដែលត្រូវធ្វើបន្តណាព្រោះគេធ្វើបាន2លើកហើយគឺលើកទី1បាន 75.75 ម៉ែត្រហើយលើកទី2បាន 100.90 ម៉ែត្រហើយរបងទាំងអស់ហ្នឹងគឺមានប្រវែងសរុបគឺ 240.34 ម៉ែត្រអញ្ចឹងគេសួរថាតើនៅសល់ប្រវែងប្រហែលម៉ែត្រទៀតដែលត្រូវធ្វើបន្តអញ្ចឹងធ្វើលេខអីបងប្អូនទាំងអស់គ្នានៅសល់អញ្ចឹងបាទនៅសល់គឺធ្វើលេខដកឲ្យណានៅសល់អញ្ចឹងបាទអញ្ចឹងដើម្បីរកប្រវែងរបងដែលនៅសល់បាននោះត្រូវឲ្យយើងរកប្រវែងរបងដែលធ្វើបានសិនណាតើធ្វើបានប្រហែលម៉ែត្រអញ្ចឹងយើងមើលរបងគេធ្វើ2លើកគឺលើកទី1បាន 75.75 ម៉ែត្រហើយលើកទី2បាន 100.90 ម៉ែត្រអញ្ចឹងដើម្បីរកប្រវែងរបងដែលគេធ្វើបានសរុបគឺយើងយកប្រវែងរបងលើកទី1ហ្នឹងបូកប្រវែងរបងលើកទី2មកឃើញហើយបានយើងយកប្រវែងរបងទាំងអស់គឺ 240.34 ម៉ែត្រហ្នឹងដកនឹងប្រវែងរបងដែលគេធ្វើបានសរុបមិញហ្នឹងគឺយើងឃើញប្រវែងរបងនៅសល់ហើយណាមិនដែរបងប្អូនយល់បានទេពីការធ្វើហ្នឹងអញ្ចឹងយើងធ្វើតែមួយប្រមាណវិធីឲ្យខូចតែម្ដងគឺយើងប្រើប្រមាណវិធីមានវងកញ្ចក់ណាអូខេអញ្ចឹងយើងចូលមើលការបកស្រាយក្នុងរបៀបឆ្លើយយើងទាំងអស់គ្នាមកអូខេអញ្ចឹងយើងដាក់ពីរបៀបឆ្លើយនឹងប្រមាណវិធីយើងមកអញ្ចឹងយើងរកមកគឺយើងរកសរុបតែម្ដងគឺយើងរកប្រវែងរបងថ្មដែលនៅសល់អញ្ចឹងយើងរកប្រវែងរបងថ្មដែលនៅសល់ដែលត្រូវធ្វើបន្តហ្នឹងតើយើងធ្វើដូចអីយើងនិយាយមិញបាទគឺយើងយកប្រវែងរបងសរុបគឺ 240.34 ម៉ែត្រធ្វើការដកជាមួយនឹងប្រវែងរបងលើកទី1គឺ 75.75 ម៉ែត្រហើយបូកជាមួយនឹងប្រវែងរបងដែលធ្វើបានលើកទី2គឺ 100.90 ម៉ែត្រអញ្ចឹងដើម្បីធ្វើការបូកសិនសំដៅយើងដាក់វងកញ្ចក់មកណាដាក់វងកញ្ចក់ចេញមកបានថាយើងធ្វើការបូករកប្រវែងរបងដែលធ្វើទាំងពីរលើកឃើញហើយបានយកប្រវែងរបងសរុបដកប្រវែងរបងដែលធ្វើហើយហ្នឹងឃើញប្រវែងរបងនៅសល់ហើយអូខេឥឡូវធ្វើការកណនាមកស្មើប្រហែលឥឡូវខ្ញុំដាក់ខាងក្រោមមកស្មើសញ្ញាស្មើណាអញ្ចឹងយើងកណនាមកស្មើប្រហែលអញ្ចឹងយើងធ្វើការបូកមុនមកណាយក 75.75 បូកនឹង 100.90 អូខេឥឡូវយើងទៅបូកក្នុងប្រមាណវិធីមកអញ្ចឹងដើម្បីធ្វើការបូកចំនួនទស្សភាគនិងចំនួនទស្សភាគយើងធ្វើការរៀបលេខតាមខ្ទង់មកផ្នែកគត់ខាងផ្នែកគត់ផ្នែកទស្សភាគខាងផ្នែកទស្សភាគអញ្ចឹងមកអូខេឥឡូវធ្វើការបូកមក5បូក0ឃើញ5 7បូក9 16លេខ6 10ទុក1ហើយចុចតម្លាក់ចុះមក1បូក5 6 6បូក0 6ហើយ7បូក0 7 1តម្លាក់ចុះអញ្ចឹងគឺឃើញ 176.65 ណាអូខេអញ្ចឹងយើងឃើញហើយគឺប្រវែងរបងដែលធ្វើបានសរុបគឺ 176.65 អញ្ចឹងយើងយកប្រវែងរបងដែលមានទាំងអស់គឺ 240.34 ដល់ឲ្យប្រវែងរបងដែលធ្វើហើយនឹងគឺ 176.65 យើងនឹងឃើញប្រវែងរបងដែលនៅសល់ហើយណាអូខេយើងធ្វើការដកមកយើងរៀបលេខតាមលំដាប់ចឹងមកយើងធ្វើការដកមក4ដក5អត់កើតទេយើងខ្ចីពី3នេះ1អញ្ចឹង3ខ្ចី1សល់2ហើយ4ឡើង14អញ្ចឹង14ដក5នៅសល់9ទៅលេខ9ហើយ2ដក1អត់កើតទេយើងខ្ចីពី0 0ចេះអត់កើតខ្ចីពី4អញ្ចឹង4នេះសល់3ហើយនេះឡើង10ហើយខ្ចី1សល់9អញ្ចឹងនេះឡើង12អញ្ចឹង12ដក6នៅសល់6ហើយចុចចម្លាក់ចុះមកហើយ9ដក1សល់3ហើយ3ដក7អត់កើតទេយើងខ្ចី2 2ខ្ចី1សល់1ហើយ3ឡើង13
ហើយ13ដក7សល់6សេលេខ6 1ដក1 0អញ្ចឹងឃើញ 63.69 ណាអូខេខ្ញុំដាក់ក្នុងចម្លើយយើងមកអញ្ចឹងគឺស្មើ 63.69 ម៉ែត្រណានេះគឺជាប្រវែងលបងថ្មដែលនៅសល់ដែលត្រូវធ្វើបន្តអូខេឥឡូវយើងរកឃើញយើងដាក់បន្តទៀតដាក់ឆ្លើយថាណាអញ្ចឹងយើងដាក់ឆ្លើយថានៅសល់របងថ្មប្រវែងប្រវែងប្រហែលម៉ែត្របាទគឺ 63.69 ម៉ែត្រទៀតណា 63.69 ម៉ែត្រទៀតដែលត្រូវធ្វើបន្តអញ្ចឹងយើងដាក់ឆ្លើយថានៅសល់របងថ្មប្រវែង 63.69 ម៉ែត្រទៀតដែលត្រូវធ្វើបន្តណានេះគឺជាចម្លើយរបស់ចំណោទយើងមិនដែរបងប្អូនទាំងអស់គ្នាយល់បានទេពីការបកស្រាយហ្នឹងអញ្ចឹងចំណោទទី4យើងបកស្រាយអញ្ចឹងណាអូខេឥឡូវយើងបន្តទៅចំណោទបន្តទៀតគឺយកចំណោទទី5ឥឡូវយើងមើលចំណោទទី5គេថាសុកមានកម្ពស់ 1.35 ម៉ែត្រសៅមានកម្ពស់ 0.24 ម៉ែត្រខ្ពស់ជាងសុកណាខាន់ប៉ុន្តែទាបជាងប្រុក 0.11 ម៉ែត្រខាន់ហើយសំណួរគេសួរថារកកម្ពស់របស់សៅនិងប្រុកអញ្ចឹងយើងមើលចំណោទហ្នឹងគឺតាក់ទងជាមួយនឹងកម្ពស់របស់មនុស្ស3នាក់ណាអញ្ចឹងមានសុកមានសៅហើយនិងប្រុកអញ្ចឹងយើងមើលសុកគេប្រាប់ហើយគឺមានកម្ពស់ 1.35 ម៉ែត្រនេះគឺកម្ពស់របស់សុកហើយសៅមានកម្ពស់គេប្រាប់ថាម៉េចបាទកម្ពស់គេគឺ 0.24 ម៉ែត្រខ្ពស់ជាងសុកអញ្ចឹងបានថាសៅហ្នឹងខ្ពស់ជាងសុក 0.24 ម៉ែត្រអញ្ចឹងខ្ពស់ជាងធ្វើលេខអីបងប្អូនបាទខ្ពស់ជាងវែងជាងឆ្ងាយជាងគឺធ្វើលេខបូកណាអញ្ចឹងបានន័យថាដើម្បីរកកម្ពស់របស់សៅគឺយើងយកកម្ពស់របស់សុកបូកជាមួយនឹងកម្ពស់ដែលខ្ពស់ជាងនោះមកឃើញហើយណាអូខេឥឡូវយើងរកឃើញមួយហើយកម្ពស់របស់សៅឥឡូវយើងមើលមួយទៀតគឺកម្ពស់របស់ប្រុកម្ដងអញ្ចឹងគេថាម៉េចកម្ពស់របស់ប្រុកឥឡូវយើងមើលគេថាសៅមានកម្ពស់ 0.24 ម៉ែត្រខ្ពស់ជាងសុកប៉ុន្តែទាបជាងប្រុក 0.11 ម៉ែត្រអញ្ចឹងបានន័យថាម៉េចអញ្ចឹងបានន័យថាសៅនឹងទាបជាងប្រុក 0.11 ម៉ែត្រណាកម្ពស់របស់សៅអញ្ចឹងបើយើងនិយាយបញ្ច្រាស់ទៅវិញគឺថាប្រុកខ្ពស់ជាងសៅ 0.11 ម៉ែត្រអញ្ចឹងខ្ពស់ជាងសៅ 0.11 ម៉ែត្រយើងធ្វើលេខអីខ្ពស់ជាងបាទគឺធ្វើលេខបូកណាគឺយកកម្ពស់របស់សៅបូកជាមួយនឹងកម្ពស់ដែលខ្ពស់ជាងនឹងមកគឺឃើញហើយអញ្ចឹងនៅពេលដែលយើងរកកម្ពស់របស់សៅឃើញយើងអាចរកកម្ពស់របស់ប្រុកឃើញហើយមិនដែរបងប្អូនទាំងអស់គ្នាយល់បានទេអូខេឥឡូវយើងចូលទៅធ្វើក្នុងរបៀបឆ្លើយនឹងប្រហែលវិធីតែម្ដងមកអញ្ចឹងយើងដាក់របៀបឆ្លើយនឹងប្រហែលវិធីយ៉ាងមកអញ្ចឹងយើងដាក់មកគឺទី1រកអីគេទី1គឺយើងរកកម្ពស់របស់សៅណាអញ្ចឹងរកកម្ពស់របស់សៅយើងធ្វើម៉េចបាទអញ្ចឹងយើងមើលក្នុងចំណោទយើងមិញគេថាសៅមានកម្ពស់ 0.24 ម៉ែត្រខ្ពស់ជាងសុកអញ្ចឹងខ្ពស់ជាងសុកបានន័យថាយើងយកកម្ពស់របស់សុក 1.35 ម៉ែត្រហ្នឹងបូកជាមួយនឹងកម្ពស់ដែលខ្ពស់ជាងគឺ 0.24 ណាម៉ែត្រជាងធ្វើការបូកមកឃើញប៉ុន្មានបាទឥឡូវបូកក្នុងប្រមាណវិធីយើងមកអញ្ចឹងយើងរៀបលេខយើងមកដើម្បីធ្វើការបូកចំនួនទស្សភេទនិងចំនួនទស្សភេទណាអូខេយើងបូកមក5បូក4 9 3បូក2 5ចុចតម្លាក់ចុះហើយ1បូក0នៅ1ដដែលអញ្ចឹងឃើញ 1.59 អូខេឥឡូវយើងយកទៅដាក់ក្នុងចម្លើយយើងមកគឺកម្ពស់របស់សៅឃើញ 1.59 ម៉ែត្រណាអញ្ចឹងនេះគឺជាកម្ពស់របស់សៅអញ្ចឹងយើងរកកម្ពស់របស់សៅឃើញយើងបន្តទៀតគឺយើងរកអីគេបាទគឺរកកម្ពស់របស់ប្រុកឥឡូវយើងរកកម្ពស់របស់ប្រុកអញ្ចឹងយើងធ្វើម៉េចកម្ពស់របស់ប្រុកបាទឥឡូវយើងនិយាយមកអញ្ចឹងគឺយើងមើលក្នុងចំណោទយើងគឺថាសៅមានកម្ពស់ 0.24 ម៉ែត្រខ្ពស់ជាងសុកប៉ុន្តែទាបជាងប្រុក 0.11 ម៉ែត្រអញ្ចឹងបានន័យថាម៉េចបាទបានន័យថាសៅទាបជាងប្រុក 0.11 ម៉ែត្រណាអញ្ចឹងសៅទាបជាងប្រុក 0.11 ម៉ែត្រឬក៏យើងនិយាយបញ្ច្រាស់មកវិញគឺថាប្រុកខ្ពស់ជាងសៅ 0.11 ម៉ែត្រណាមិនដែរបងប្អូនយល់ទេនិយាយអញ្ចឹងបើមិនជាយើងអត់យល់ពីចំណុចហ្នឹងទេយើងនឹងធ្វើខុសឲ្យចំណោទហ្នឹងណាអញ្ចឹងក្នុងចំណោទយើងមានន័យថាសៅទាបជាងប្រុក 0.11 ម៉ែត្រឬក៏យើងនិយាយបញ្ចាស់វិញបានន័យថាប្រុកខ្ពស់ជាងសៅ 0.11 ម៉ែត្រអញ្ចឹងខ្ពស់ជាងហ្នឹងគឺធ្វើលេខអី
បាទខ្ពស់ជាងសៅ 0.11 ម៉ែត្រអញ្ចឹងបានន័យថាធ្វើលេខបូកណាយកកម្ពស់របស់សៅហ្នឹង 1.59 ម៉ែត្រហ្នឹងបូកជាមួយនឹងកម្ពស់ដែលខ្ពស់ជាងគឺ 0.11 ម៉ែត្របាទឥឡូវធ្វើការបូកមកធ្វើការបូកមកស្មើប៉ុន្មានបាទ9 បូក 1 10 ទៅលេខ 0 10 ទុក 1 1 បូក 5 6 6 បូក 1 7 ទៅលេខ 7 ចុចតម្លាក់ចុះហើយ1 បូក 0 1 ដដែលអញ្ចឹងគឺឃើញ 1.70 ណាអូខេយកដាក់ក្នុងចម្លើយយកមកគឺឃើញ 1.70 ម៉ែត្រនេះគឺជាកម្ពស់របស់ប្រុកអូខេយើងរកឃើញយើងដាក់បន្តទៀតដាក់ឆ្លើយថាណាអញ្ចឹងយើងដាក់ឆ្លើយថាសៅមានកម្ពស់ប្រហែលសៅបាទគឺ 1.59 ម៉ែត្រណានេះគឺជាកម្ពស់របស់សៅហើយអញ្ចឹងមួយទៀតគឺឆ្លើយថាប្រុកមានកម្ពស់ប្រហែលបាទគឺ 1.70 ម៉ែត្រណានេះគឺជាកម្ពស់របស់ប្រុកមិនដែរបងប្អូនអរគ្នាយល់បានហើយពីការបកស្រាយចំណោទហ្នឹងអញ្ចឹងចំណោទទី5អញ្ចឹងគឺបកស្រាយអញ្ចឹងណាបងប្អូនអរគ្នាអូខេអញ្ចឹងយើងបន្តទៅចំណោទមួយទៀតគឺចំណោទលេខ 6ឥឡូវយើងមកចំណោទទី 6គេយកផ្លែទុរេន 750.75 គីឡូមកលក់ខាន់គេលក់អស់ 699.99 គីឡូក្រាមខាន់សំណួរគេសួរថាតើគេនៅសល់ផ្លែទុរេនប៉ុន្មានគីឡូក្រាមទៀតដែលមិនទាន់លក់អញ្ចឹងយើងមើលគេធ្វើលេខអីទៅចំណោទហ្នឹងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងគេថាគេមានផ្លែទុរេនទាំងអស់ហ្នឹងគឺ 750.75 គីឡូក្រាមយកមកលក់ប៉ុន្តែគេលក់អស់តែ 699.9 គីឡូក្រាមទេហើយសំណួរគេសួរថាតើគេនៅសល់ផ្លែទុរេនប៉ុន្មានគីឡូក្រាមទៀតដែលមិនទាន់លក់អញ្ចឹងធ្វើលេខអីនៅសល់អញ្ចឹងបងប្អូនបាននៅសល់គឺធ្វើលេខដកឲ្យណាគឺស្រួលលេខចំណោទនេះអញ្ចឹងគឺដើម្បីរកផ្លែទុរេនដែលនៅសល់មិនទាន់លក់ហ្នឹងគឺយកផ្លែទុរេនដែលមានសរុបគឺ 750.75 គីឡូក្រាមយកមកដកជាមួយនឹងផ្លែទុរេនដែលគេលក់អស់គឺ 699.9 គីឡូក្រាមអញ្ចឹងយើងនឹងឃើញហើយណាអូខេឥឡូវយើងចូលទៅធ្វើការបកស្រាយក្នុងរបៀបឆ្លើយតែម្ដងមកអញ្ចឹងយើងដាក់ពីរបៀបឆ្លើយនឹងប្រហែលវិធីអញ្ចឹងមកហើយយើងរកមកគឺរកទម្ងន់ផ្លែទុរេនមិនតាន់លក់អញ្ចឹងយើងរកទម្ងន់ផ្លែទុរេនមិនតាន់លក់បានថាផ្លែទុរេននៅសល់ណាអញ្ចឹងយើងធ្វើលេខអីដើម្បីរកវាយើងនិយាយមិញបាទគឺយើងយកទម្ងន់ផ្លែទុរេនសរុបគឺ 750.75 គីឡូក្រាមដល់ឲ្យទម្ងន់ផ្លែទុរេនដែលគេលក់អស់គឺ 669.9 គីឡូក្រាមអញ្ចឹងយើងធ្វើការដកមកឃើញប្រហែលបាទឥឡូវចូលដកក្នុងប្រហែលនាទីមកអញ្ចឹងយើងធ្វើការដកដោយរៀបលេខតាមលំដាប់អញ្ចឹងមកផ្នែកគុតតាមផ្នែកគុតហើយផ្នែកទស្សភៈតាមផ្នែកទស្សភៈអញ្ចឹងមកអញ្ចឹងដោយសារលេខខាងក្រោមនេះគឺមានផ្នែកទស្សភៈតែមួយខ្ទង់អញ្ចឹងយើងថែម0មកដើម្បីឲ្យមានខ្ទង់ស្មើគ្នាណាអូខេឥឡូវធ្វើការដកមក5ដក0នៅសល់5ហើយ7ដក9អត់កើតទេយើងខ្ចីពី0អានេះខ្ចីអត់មានអញ្ចឹងអត់មានខ្ចីលេខ5បន្តទៀតអញ្ចឹងគឺលេខ5ខ្ចីសល់4ហើយ0នេះឡើង10តែអានេះខ្ចីមួយទៀតសល់9អានេះឡើង17យើងដកមក17ដក9សល់ប៉ុន្មានបាទគឺសល់8ណាហើយចុចតម្លាក់ចុះមកហើយ9ដក9ឃើញ0ហើយ4ដក9អត់កើតទេយើងខ្ចីពី7ខ្ចី1សល់6 4ឡើង14អញ្ចឹង14ដក9នៅសល់5ទៅលេខ5ណា6ដក1 0អញ្ចឹងប្រហែលនាទីដកអញ្ចឹងឃើញ 50.85 អូខេឥឡូវយើងយកដាក់ក្នុងចម្លើយយើងមកគឺឃើញ 50.85 គីឡូក្រាមអញ្ចឹងនេះគឺជាទម្ងន់ផ្លែទុរេននៅសល់ដែលមិនតាន់លក់ណាអូខេយើងរកឃើញយើងដាក់ឆ្លើយថាមកអញ្ចឹងយើងដាក់ឆ្លើយថាផ្លែទុរេននៅសល់មិនតាន់លក់មានទម្ងន់អញ្ចឹងមានទម្ងន់ប៉ុន្មានបាទយើងរកឃើញមិញគឺ 50.85 គីឡូក្រាមអញ្ចឹងនេះគឺជារបៀបឆ្លើយរបស់ចំណោទទី6យើងណាមិនដែរបងប្អូនទាំងគ្នាតាមតននេះពីរបៀបឆ្លើយហ្នឹងអញ្ចឹងដោយសារពេលវេលាខ្លីខ្ញុំសូមស្លេះវីដេអូប៉ុណ្ណេះសិនអញ្ចឹងបងប្អូនទាំងអស់គ្នាមើលមកពីការបកស្រាយចំណោទហ្នឹងបើសិនជាមានចម្ងល់ត្រង់ចំណុចកន្លែងណាអាច comment សួរខាងក្រោម
ហើយសូមអរគុណដល់បងប្អូនសិស្សសាស្ត្រទាំងអស់ដែលបានចំណាយពេលតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចជួយចុច like ហើយនិង share វីដេអូនេះផងដើម្បីឲ្យមិត្តភ័ក្តិយើងគ្រប់គ្នាបានទស្សនាដែរហើយនឹងជួយចុចលើ subscribe ផងសម្រាប់បងប្អូនដែលមកក្រោយមិនទាន់បានចុចលើ subscribe ហើយនឹងចុចលើរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូគណិតវិទ្យាថ្មីមុនគេដែលខ្ញុំធ្វើជាបន្តទៀតបាទសូមអរគុណ